ពិធីជាប់ពាក្យនេះគេហៅថាជាមង្គលតោប៉ុន្តែពីមង្គលតោទៅហៅថាមង្គលធំគឺពិធីអភិវិពីអញ្ចឹងសូមឆ្លើយជូនបងតែប៉ុណ្ណឹងសូមបិទតាមទៀតសាធុសាធុណាស់អូនមហាបានរៀបឆ្លើយបញ្ហានេះបានក្បោះបាយដូច្នេះសូមអូនមហានឹងរៀបចំពុះព្រះបណ្ដាការនេះបន្តទៅទៀតតទៅ
ឲ្យ សូមរំ តតាប និយាយ យើង ជា បន្ត សូមរំ សូមអរគុណ បាទ យើង រួម ថ្លៃ បាយ ទាំង អស់ គ្នា ហើយ បាទ កាល ណា មក ស្លាប់ មក ស្ងៀម បាទ ពិសា បាយ ក៏ ស្ងាត់ ចឹង ល្អ មក 3 យើង រឿង តែ តត គ្នា អត់ មាន អ្វី ជា កូន ឲ្យ ច្បាស់ លាស់ ចឹង ការ ឆ្លើយ របស់ ខ្ញុំ នឹង មិន សប ទៅ 2 ប៉ុន្តែ យក តែ នេះ អត់ នៃ ជួប បង ខ្ញុំ តែ ប៉ុណ្ណឹង ចឹង សូម ជម្រាប ជូន ថា ក្រោយ ពី ការ ត្រួត ពិនិត្យ របស់ ប្រដាប់ ជា ចំនួន 1 ចំនួន និយាយ ការ ក្នុង ឱកាស នេះ ត្រូវ តែ បង្ហាញ សម័យ ខ្លួន បូក ប្រវត្តិ ដែល ជា គូ អនាគត របស់ លោក ស្រី ចុះ ចាំ បាន សូម ជម្រាប ឈ្មោះ សិន កូន ប្រវត្តិ របស់ ខ្ញុំ បាន ដែល មាន នាម ថា ហៅ សិង្ហៃ ជា កូន ទី 3 របស់ លោក ប្រពន្ធ ឈ្មោះ គួន ណៅ អ្នក ម្តាយ ឈ្មោះ ពី អៀន បច្ចុប្បន្ន នៅ ភូមិ បំរៃលើ ខុំ សឿ ស្រុក ឯកក្រុង កូរ៉េ ខេត្ត 7 កញ្ជី ដែល បាន ឃើញ កូន ស្រី របស់ លោក ឪពុក និយាយ ឈ្មោះ ថា ខាន់ កមុះ អ្នក ម្តាយ និង កន្ធា កូន ស្រី ឈ្មោះ ថា គ្រូ កន្ធា ជា កូន ទី 2 របស់ លោក ដែល បច្ចុប្បន្ន នេះ នៅ ភូមិ ពលៀង ខេត្ត 8 ស្រុក បងប្អូនខ្ញុំសូមអរគុណចំពោះការគាំទ្រជាកម្លាំងពលរដ្ឋបានបំណងសម្រាប់បងប្អូនដែលបានជួយដែរជាដំបូងត្រូវដល់តាមបណ្ដាបណ្ដាបងប្អូនទាំងអស់ខ្វាយបង្គំជាមួយមិនដល់1 2 3បើតាមការគោរពរបៀបផ្នែកអត់ដល់សោះ ក្រានត្រួតត្រួតទេពិធីភ្ជាប់ពាក្យតម្លៃតាមរយៈក្រោយកូនកំមុំមកគឺថាតបគ្រប់បាទអរគុណច្រើន